ផុសតែវីដេអូទាក់ទងនឹងការព្យាបាលភ្លេចប្រាប់បងប្អូនទាក់ទងនឹងការសម្រួលសរសៃក៏ខាងបងប្អូនមានដែរបានបានន័យថាសម្រួលតាមបែបបច្ចេកទេសណាធ្វើទៅលើសាច់ដុំសរសៃសន្លាក់ផ្សេងផ្សេងដែលបងប្អូនឈឺចុករយមកតោខ្លួនអត់ស្រួលអត់ស្រឡះធីងធងគេងអត់សិលលក់ stress ឈឺកចាក់មកក្បាលចាក់មកទ្រូងមុខចាក់មកដៃចាក់មកចង្កេះចាក់មកអូទាំងអស់ហ្នឹងគឺធ្វើទៅគឺស្រួលខ្លួនហ្មងចុះបងប្អូនទាំងគ្នាមិនចាំបាច់តែឈឺធ្ងន់ទេឈឺតិចតិចអត់ស្រួលអត់ស្រឡះក៏អាចមកធ្វើការសម្រួលសរសៃបានដែរគឺធ្វើទៅនឹងបងប្អូនស្រាលខ្លួនមានបងបងខ្លះបន្ទាប់ពីគាត់ព្យាបាលសម្រួលហើយគាត់ថាអូដូចដកបន្លាចេញពីខ្លួនអញ្ចឹងឯងនេះឲ្យបងប្អូនទៅទៅនឹងការធ្វើការព្យាបាលចំគោលដៅចំចំណុចបងប្អូននឹងទទួលលទ្ធផលបានលឿនលឿនខ្លះក៏ប្រើពេលយូរដែរខ្លះក៏ប្រើពេលលឿនទៅតាមអាការៈជាក់ស្ដែងរបស់គាត់ដែរតែអ្វីដែលសំខាន់បងប្អូនអាច call កក់ទាំងអស់គ្នាទាំងការព្យាបាលទាំងការសម្រួលទាំងការប្រើប្រាស់ក្រែជាមួយនឹង menu Terra គឺសេវាកម្មគឺមានច្រើនមែនទែនបងប្អូនអាចទាក់ទងមកបានតែមួយសំខាន់ពេលដែលបងប្អូនមកគឺអាច call កក់មុនបានដើម្បីពេលដែលមកដល់ក៏ចាំបាច់រងចាំទេចូលមកគឺព្យាបាលមក។